ជារឿយៗយើងកាត់ពី DNA ជាភស្តុតាងដ៏រឹងមាំបំផុតមួយក្នុងការស៊ើបអង្កេតឧក្រិដ្ឋកម្មប៉ុន្តែរឿងរ៉ាវរបស់យើងនៅថ្ងៃនេះបង្ហាញពីរបៀបដែលគ្រប់គ្នានឹកស្មានមិនដល់តើតែសោះស្ត្រីជាឃាតករ serial អាឡឺម៉ង់ម្នាក់ដែលត្រូវបានគេដាក់ឈ្មោះថា ជាដឹកផែនធំអបហែលប្រនគឺជាស្ត្រីគ្មានមុខត្រូវបានគេជឿថាជាអ្នកទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មជាច្រើននៅទូទាំងប្រទេសការតាមប្រមាញ់ដើម្បីស្វែងរកនាងបានធ្វើឲ្យមានការចាប់អារម្មណ៍ជាអន្តរជាតិខណៈប៉ូលីសព្យាយាមកំណត់មុខឃាតករមុនពេលដែលនាងអាចវាយប្រហារជនរងគ្រោះម្ដងទៀត Phantom of Hellbron បានប្រព្រឹត្តបទល្មើសផ្សេងៗរួមទាំងការលួចផងដែរ DNA បានបង្ហាញថាឧក្រិដ្ឋកម្មទាំងនេះត្រូវបានភ្ជាប់ដោយភស្តុតាង DNA ទៅនឹងបុគ្គលតែម្នាក់ ប៉ុន្តែធាតុពិត DNA មិនមែនជាកម្មសិទ្ធិរបស់ស្ត្រីជាឃាតករនោះទេ ដោយនៅថ្ងៃទី 25 ខែមេសាឆ្នាំ 2007 នៅក្នុងទីក្រុង Hellbron ភាគនិរតីនៃប្រទេសអាល្លឺម៉ង់មានឧក្រិដ្ឋកម្មដ៏ឃោរឃៅមួយដែលបានកើតឡើង ធ្វើឲ្យកក្រៅប្រទេសទាំងមូលហើយធ្វើឲ្យការអនុវត្តច្បាប់មានការភាន់ច្រឡំ មន្ត្រីប៉ូលីសក្នុងតំបន់ម្នាក់អាយុ22ឆ្នាំមានឈ្មោះថាមីឆែលកំពុងអង្គុយនៅកៅអីអ្នកបើកបរនៃរថយន្តល្បាតរបស់នាងក្បែរដៃគូរបស់នាងគឺម៉ាទីនអាណុលខណៈដែលពួកគេរីករាយនឹងការសម្រាកអាហារថ្ងៃត្រង់របស់ពួកគេ ភ្លាមៗជនចម្លែកពីអ្នកបានចូលទៅកៅអីខាងក្រោយហើយបានបាញ់ពួកគេទាំងពីរពីក្រោយ ពីរថយន្តបានលួចកំភ្លើងនៅក្នុងដៃរបស់មន្ត្រីប៉ូលីសអ្នកដំណើរម្នាក់ឃើញមន្ត្រីប៉ូលីសកំពុងហូរឈាមនៅក្នុងរថយន្តល្បាតពួកគេក៏បានហៅរថយន្តសង្គ្រោះបន្ទាន់ជាអកុសលមីឆែលបានស្លាប់ដោយសាររបួសរបស់នាងតែដៃគូរបស់នាងគឺអាណុលបានរស់រានមានជីវិតដោយអភូតហេតុ បន្ទាប់ពីចំណាយពេលជាច្រើនសប្តាហ៍ក្នុងស្ថានភាពសន្លប់ជាអកុសលពេលដែលគាត់ភ្ញាក់ពីដំណេកនៅមន្ទីរពេទ្យគាត់មិនមានការចងចាំពីការបាញ់ប្រហារនោះទេ រឿងចុងក្រោយដែលគាត់អាចនឹកឃើញគឺគាត់បានចាក់ចេញពីភោជនីយដ្ឋានជាមួយដៃគូរបស់គាត់បន្ទាប់ពីញ៉ាំអាហារថ្ងៃត្រង់ហើយក៏បានចូលទៅក្នុងរថយន្តរួចបើកឡានទៅសួនច្បារហើយចតនៅក្រោមដើមឈើព្រោះវាពិតជាក្តៅណាស់នៅថ្ងៃនោះលើសពីនេះទៅទៀតគាត់មិនអាចចាំអ្នកបាញ់ទាំងពីររូបផងដែរតែមានន័យថាមិនអាចកំណត់អត្តសញ្ញាណបានទេ គាត់ពីការទាំងស្រុងនៅម្ខាងនៃរាងកាយរបស់គាត់ហើយនឹងត្រូវទទួលការវះកាត់ជាច្រើនលើកច្រើនសាត្រូវចំណាយពេល5ខែនៃការស្ដារឡើងវិញសម្រាប់គាត់ដើម្បីពង្រឹងរាងកាយរបស់គាត់ហើយត្រឡប់ទៅធ្វើការវិញប៉ុន្តែគាត់មិនត្រឡប់ទៅដាល់បាត់វិញនោះទេរបួសក្នុងថ្ងៃនោះធ្វើឲ្យគាត់មិនចង់កាន់កំភ្លើងម្ដងទៀតទេក្នុងជីវិតរបស់គាត់ គាត់តែងតែស្រមៃចង់ខ្លាចជាប៉ូលីសប៉ុន្តែនៅថ្ងៃនោះក្តីស្រមៃរបស់គាត់ត្រូវបានខ្ទេចខ្ទីនៅពេលដែលគាត់ត្រូវបានគេបាញ់ ហើយថែមទាំងបានបាត់បង់ដៃគូរបស់គាត់ទៀតផងអាណុលមិនបានដឹងថានរណាជាអ្នកបាញ់កំភ្លើងឬហេតុផលរបស់ពួកគេនោះទេប៉ុន្តែមានភស្តុតាង DNA ដែលបានសល់ទុកនៅកៅអីខាងក្រោយឡានដែលត្រូវបានគេរកឃើញនៅ DNA បានមកពីស្ត្រីម្នាក់ដែលមិនស័ក្តិសមនឹងអាចប្រព្រឹត្តឧក្រិដ្ឋកម្មដ៏សាហាវបែបនេះប្រឆាំងនឹងប៉ូលីសបានឡើយនេះគឺជាឧក្រិដ្ឋកម្មដែលបានក្រក្រើកពេញប្រទេសអាល្លឺម៉ង់ប្រជាជនមានការភ័យខ្លាចថា អំពើហិង្សាបែបនេះអាចកើតឡើងនៅក្នុងទីក្រុងតូចមួយនៃហែលប្រនហើយសម្ពាធគឺការស្វែងរកជនសង្ស័យនៅពេលដែលទម្រង់ DNA ត្រូវបានគេប្រៀបធៀបទៅនឹងគំរូផ្សេងទៀតនៅក្នុងមូលដ្ឋានទិន្នន័យរបស់ពួកគេអ្នកស៊ើបអង្កេតបានរកឃើញថានេះមិនមែនជាការសម្លាប់ដំបូងរបស់អ្នកបាញ់ប្រហារនោះទេតាមពិត DNA របស់នាងត្រូវបានរកឃើញនៅកន្លែងកាត់ហេតុនៃឧក្រិដ្ឋកម្មជាច្រើនទៀតចាប់ពីឃាតកម្មរហូតដល់ចោរលួចគ្រឿងញៀននាងត្រូវបានគេដាក់រហាសនាមថាជាស្ត្រីគ្មានមុខដោយអ្នកស៊ើបអង្កេតពីព្រោះទោះបីជានាងជាប់ពាក់ព័ន្ធក្នុងឧក្រិដ្ឋកម្មជាច្រើនក៏ដោយ ក៏មិនមានសាក្សីឬរូបថតឬក៏វីដេអូភស្តុតាងដែលអាចបង្ហាញថានាងជាអ្នកណាឡើយករណីដំបូងដែល DNA របស់នាងត្រូវបានគេរកឃើញគឺជាករណីត្រជាក់ក្នុងឆ្នាំ 1993 ដែលជាឃាតកម្មលើស្ត្រីមានអាយុ 62 ឆ្នាំម្នាក់មានឈ្មោះថា Leslie Lord ដែលនាងស្រឡាញ់ឆ្មាកុមារនិងការដុតនំកាលពីថ្ងៃទី 23 ខែឧសភានៅឯ Ida Oberstein ដែលមានទីតាំងប្រហែលជា 100 ម៉ាយភាគខាងលិចនៃ Hellbron Lieselot ទើបតែដាក់នំក្រូចរបស់នាងនៅក្នុងឡក៏មានអ្វីមួយឬក៏នរណាម្នាក់រារាំងនាងមិនឲ្យញ៉ាំវា មួយសន្ទុះក្រោយមកអ្នកជិតខាងម្នាក់បានមកដល់ព្រោះអ្នកទាំងពីរមានគម្រោងទៅផឹកតែជាមួយគ្នាប៉ុន្តែមិនមានការឆ្លើយតបនៅមាត់ទ្វាររបស់លីសេឡតទេអ្នកជិតខាងនោះក៏បានសម្រេចចិត្តទៅពិនិត្យនៅក្នុងផ្ទះដើម្បីឲ្យប្រកាសថាគ្រប់យ៉ាងមិនអីទេហើយនោះជាពេលដែលគេប្រទះឃើញសាកសពរបស់លីសេឡតដោយលីសេឡតត្រូវបានគេរឹតកោដោយខ្សែចងភូមិការ
ប៉ូលីសបានសាកសួរអ្នកជិតខាងផ្សេងទៀតប៉ុន្តែមិនមាននរណាម្នាក់បានឃើញឬលឺអ្វីចម្លើយដែលអាចជាជំនួយនោះទេមិនមានសាក្សីក្នុងករណីឃាតកម្មនេះទេតែមានភស្តុតាង DNA ត្រូវបានរកឃើញនៅលើកែមនៃពេញតែនៅខាងក្នុងផ្ទះទម្រង់ DNA នេះគឺផ្គូផ្គងត្រូវនឹងឃាតករសម្លាប់ Michelle ដែលការស្លាប់របស់នាងនឹងកើតឡើងជាច្រើនឆ្នាំក្រោយមកដូច្នេះអ្នកដែលបានបាញ់មន្ត្រីប៉ូលីសក៏បានច្របាច់កស្ត្រីចំណាស់ម្នាក់នៅផ្ទះរបស់នាងជាង1ទសវត្សរ៍មុនដែរនោះមិនមែនជាឃាតកម្មតែមួយគត់ដែលសំណាក់ DNA នេះត្រូវបានចងភ្ជាប់ជាមួយគ្នានោះទេក្នុងឆ្នាំ2001ម្ចាស់ហាងវត្ថុបុរាណមួយដែលមានឈ្មោះថា Joseph ត្រូវបានគេរកឃើញថាត្រូវបានសម្លាប់នៅក្នុងហាងរបស់គាត់គាត់ត្រូវបានគេរឹតកស្លាប់សាច់ប្រាក់មួយចំនួនតូចត្រូវបានគេលួចគឺប្រហែលជា$230គំរូ DNA ត្រូវបានរកឃើញនៅលើដងខ្លួនរបស់គាត់លើរបស់របរមួយចំនួននៅក្នុងហោប៉ៅគាត់និងនៅលើដៃទ្វារដែលត្រូវជាមួយនឹង Phantom of Hellbron អំពើឃាតកម្មទាំងពីរនេះបានធ្វើឲ្យគេយល់ថាអាចជាឃាតករដូចគ្នាពួកគេទាំងពីរត្រូវបានគេរឹតកដែលឃាតករបានប្រើអាវុធដែលគេប្រទះឃើញនៅជុំវិញផ្ទះឬហាងរបស់ជនរងគ្រោះករណីបន្ទាប់ដែល DNA របស់ Phantom ត្រូវបានគេរកឃើញគឺនៅក្នុងឆ្នាំ2021ដដែលដោយកុមារម្នាក់នៅប្រទេសអាល្លឺម៉ង់បានចាក់ម្ជុលហេរ៉ូអ៊ីនដោយចៃដន្យហើយឪពុកម្ដាយចង់ឲ្យប៉ូលីសបន្តការចោទប្រកាន់លើអ្នកដែលຕົកវានៅក្បែរនោះនៅពេលដែលអ្នកស៊ើបអង្កេតបានពិនិត្យលើម្ជុលនោះពួកគេបានរកឃើញ DNA របស់ Phantom នៅលើវាដូច្នេះមិនត្រឹមតែជាឃាតករប៉ុណ្ណេះទេប៉ុន្តែនាងក៏ជាអ្នកញៀនថ្នាំផងដែរសំណាក់ DNA ត្រូវបានយកចេញពីស្ត្រីប្រហែល3000នាក់នៅក្នុងតំបន់ដែលជាអ្នកប្រើប្រាស់គ្រឿងញៀនដែលគ្មានផ្ទះសម្បែងតែនៅពេលតែមួយបានប្រព្រឹត្តបទឧក្រិដ្ឋធ្ងន់ធ្ងរប៉ុន្តែមិនមានការគូកងត្រូវនឹងឃាតករទេនៅឆ្នាំ2003នៅថ្ងៃចូលឆ្នាំសកលគឺមានការសម្រាកនៅការិយាល័យពាណិជ្ជកម្មនៅជិតទីក្រុង Frankfurt ហើយកំប៉ុងកាហ្វេត្រូវបានគេលួចសំណល់ស្បែកដែលត្រូវបានកោសត្រូវបានគេរកឃើញនៅជិតកន្លែងដែលសម្បកកាហ្វេត្រូវបានគេយក DNA គឺដូចទៅនឹង DNA Phantom តែมันមានស្នាមរាមដៃបន្សល់ទុកទេ Phantom of Hellbron ត្រូវបានគេជឿថាជាឃាតករដ៏ឃោរឃៅជាអ្នកញៀនហេរ៉ូអ៊ីននិងជាចោរប្លន់អាជីពសរុបមក DNA របស់នាងត្រូវបានរកឃើញនៅកន្លែងកើតហេតុប្រហែល30កន្លែងនៅជុំវិញពេលនោះប្រទេសអឺរ៉ុបទាំងអស់បានចាប់ផ្ដើមចែករំលែកការចូលប្រើមូលដ្ឋានទិន្នន័យ DNA របស់ពួកគេហើយនោះគឺជាពេលដែលគេដឹងថាមិនត្រឹមតែ Phantom គឺជាឧក្រិដ្ឋជនដែលបានបង្កឧក្រិដ្ឋកម្មដ៏ច្រើននៅក្នុងប្រទេសអាល្លឺម៉ង់ប៉ុណ្ណោះទេប៉ុន្តែនៅក្នុងប្រទេសអឺរ៉ុបផ្សេងទៀតដូចជាអូទ្រីសនិងបារាំងផងដែរគំរូ DNA នេះត្រូវបានភ្ជាប់ទៅនឹងឧក្រិដ្ឋកម្មទូទៅតែផ្សេងទៀតមានតែការបំបែកនិងការចូលលួចរថយន្តនិងការប្លន់ DNA របស់ស្ត្រីនេះត្រូវបានគេរកឃើញនៅកន្លែងកើតហេតុឧក្រិដ្ឋកម្មនៅក្នុងឆ្នាំ2001ដោយ trailer មួយត្រូវបានបំបែកចូលទៅក្នុងហើយ cookie ទាំងអស់ត្រូវបានបរិភោគ DNA របស់នាងក៏ត្រូវបានគេរកឃើញនៅលើកាំភ្លើងខ្លីដែលប្រើដើម្បីប្លន់ហាងលក់ត្បូងនៅប្រទេសបារាំងផងដែរDNA ករណីទាំងអស់នេះគឺមានទំនាក់ទំនងជាមួយនារីម្នាក់នេះក្នុងឆ្នាំ2005នៅទីក្រុងវ៉មប្រទេសអាល្លឺម៉ង់បរិសុទ្ធជនជាតិរ៉ូម៉ាម្នាក់បានបាញ់បងប្រុសរបស់គាត់ហើយអ្នកសង្កេតបានរកឃើញ DNA របស់ Phantom នៅលើក្របកំភ្លើងមួយដូច្នេះគេសង្ស័យថាតើនាងមានសមគំនិតក្នុងអក្រិតកម្មទាំងនេះដែរឬទេនៅឆ្នាំ2006នៅឯសាប្រខេនប្រទេសអាល្លឺម៉ង់មានការប៉ុនប៉ងបំបែកចូលផ្ទះមានមនុស្សម្នាក់បានឃើញអំពើចោរកម្មកំពុងដំណើរការហើយក៏បានទ្រោសាប់ទៅប្តឹងប៉ូលីសប៉ូលីសបានរកឃើញ DNA របស់ Phantom នៅកន្លែងកើតហេតុប៉ុន្តែគួរឲ្យភ្ញាក់ផ្អើលសាក្សីដែលឃើញផ្ទាល់ភ្នែកបាននិយាយថាអ្នកដែលលួចចោរគឺជាបុរសដែលមានសក់មុខនេះមិនត្រូវគ្នាទៅនឹងទម្រង់ DNA របស់ស្ត្រីដែលនាំឲ្យប៉ូលីសជឿថា Phantom អាចជាស្ត្រីកែភេទបន្ទាប់មកនៅក្នុងខែមករាឆ្នាំ2008មានករណីឃាតកម្ម3នៅក្នុងទីក្រុង Hepania នៃប្រទេសអាល្លឺម៉ង់ដែលសាកសពរបស់ឈ្មួញរថយន្តចំនួន3នាក់ត្រូវបានគេរកឃើញនៅក្នុងទន្លេ Rhin មានការចាប់ខ្លួនបរទេស2នាក់ពាក់ព័ន្ធទៅនឹងករណីឃាតកម្មហើយដំបូងគេជឿថាជនរងគ្រោះស្លាប់ដោយសារតែរឿងលុយជនសង្ស័យម្នាក់ដែលត្រូវបានចាប់ខ្លួនគឺជាបុរសមកពីប្រទេសអ៊ីរ៉ាក់ហើយនៅពេលដែលពួកគេឆែកឆេររថយន្តរបស់គាត់ពួកគេក៏បានរកឃើញ DNA របស់នាងទៀតពួកគេជឿថានាងអាចជាអ្នកសមគំនិតក្នុងអំពើឃាតកម្ម3លើកនេះពួកគេបានសាកសួរជនសង្ស័យអំពីអ្វីដែលគាត់បានដឹងអំពី Phantom និងការជាប់ពាក់ព័ន្ធទៅនឹងឃាតកម្មរបស់នាងប៉ុន្តែគាត់មិននិយាយអ្វីទាំងអស់ដូច្នេះតើគាត់កំពុងការពារនាងដែរឬទេ
ការតាមចាប់ Phantom of Hebron អាជ្ញាធរបានផ្តល់រង្វាន់ចំនួន4លានដុល្លារសម្រាប់ព័ត៌មានដែលនឹងនាំទៅដល់ការកំណត់អត្តសញ្ញាណនិងការចាប់ខ្លួននាងប៉ុន្តែគ្មាននរណាម្នាក់មានអ្វីដែលអាចជួយបានទេអ្នកស៊ើបអង្កេតមានការងឿងឆ្ងល់និងបានសុំជំនួយពីអ្នកបង្កើតព័ត៌មាននៅទូតទាំងទ្វីបអឺរ៉ុបដើម្បីជួយកំណត់ថាតើស្ត្រីនេះអាចជាអ្នកណានាងបានជាប់ពាក់ព័ន្ធក្នុងអង្គការកម្មចំនួន40តែក្នុងនោះ6ករណីគឺជាករណីឃាតកម្មខណៈដែលប៉ូលីសបានចំណាយពេល8ឆ្នាំនិងខាតបង់ប្រាក់ប្រហែលជា2លានអឺរ៉ូនិងជាង 16,000 ម៉ោងស្វែងរកស្ត្រីដ៏គួរឲ្យភ័យខ្លាចម្នាក់នេះប៉ុន្តែគ្មានលទ្ធផលអ្វីឡើយបន្ទាប់មកនៅក្នុងខែមីនាឆ្នាំ2009ក្រុមអ្នកស៊ើបអង្កេតព្យាយាមកំណត់អត្តសញ្ញាណសាកសពដែលឆេះដែលពួកគេបានរកឃើញនៅក្នុងឆ្នាំ2002ពួកគេជឿថាគាត់ប្រហែលជាអ្នកស្វែងរកសិទ្ធិជ្រកកោនពួកគេបានយកស្នាមមេដៃរបស់គាត់ពីពាក្យសុំសិទ្ធិជ្រកកោនរបស់គាត់ប៉ុន្តែมันអាចស្វែងរកការផ្គូផ្គងដែលត្រូវគ្នាបានទេដូច្នេះពួកគេបានធ្វើតេស្តស្នាមមេដៃសម្រាប់ DNA ហើយមានការភ្ញាក់ផ្អើលដែលបានរកឃើញថាជា DNA របស់ Phantom Phantom គឺជាមនុស្សស្រីប៉ុន្តែអ្នកស្វែងរកសិទ្ធិជ្រកកោននេះគឺជាបុរសដូច្នេះតើវាអាចទៅរួចយ៉ាងដូចម្តេចពួកគេក៏បានធ្វើតេស្តម្ដងទៀតជាមួយនឹង DNA គ្រប់កន្លែងផ្សេងប៉ុន្តែมันបានរកឃើញ DNA របស់ Phantom ទៀតទេដែលនេះបានកើតជាចម្ងល់សម្រាប់ពួកគេថាតើវាអាចទៅរួចដោយរបៀបណាតែអ្នកស៊ើបអង្កេតក៏បានគិតឡើងវិញថាប្រហែលជាដុំសំឡីដែលត្រូវបានប្រើដើម្បីប្រមូលសំណាកប្រហែលជាមិនស្អាតអាចឆ្លងមេរោគដែលនោះគឺជាគំនិតត្រឹមត្រូវកប្បាសដែលប្រើសម្រាប់ការប្រមូលសំណាកមាន DNA របស់ Phantom រួចហើយដោយកប្បាសទាំងនេះត្រូវបានប្រើប្រាស់ដោយនាយកដ្ឋានប៉ូលីសជាច្រើននៅទូទាំងទ្វីបអឺរ៉ុបជាពិសេសនៅប្រទេសអាល្លឺម៉ង់ហើយនៅពេលដែលមានការពិនិត្យមាត់ចាត់លើសំឡីអនាម័យនោះគេក៏បានរកឃើញថាសំឡីជាច្រើនមិនស្អាតនោះទេហើយពួកវាសុទ្ធតែមកពីរោងចក្រតែមួយរោងចក្រដែលភាគច្រើនជួស្ត្រីអឺរ៉ុបខាងកើតប៉ូលីសបានទៅដល់រោងចក្រកបាសដោយបន្ទោសពួកគេថាមិនផ្ដល់សំឡីអនាម័យដល់ពួកគេខណៈរោងចក្របាននិយាយថាក្រដាសជូតនោះល្អសម្រាប់ប្រមូលភស្តុតាងផ្សេងទៀតគ្មានមេរោគផ្សេងប៉ុន្តែពួកវាមិនដែលត្រូវបានបញ្ជាក់សម្រាប់ការប្រមូល DNA របស់មនុស្សទេទម្រង់ DNA របស់ Phantom មិនស្របច្បាប់ទេវាគឺជាការរួមបញ្ចូលនៃ DNA របស់ស្ត្រីដែលបានផលិតកប្បាសនៅក្នុងរោងចក្រមានន័យថា Phantom មិនមែនជាឃាតករសេរីស្ត្រីនោះទេនាងមិនមានរូបរាងពិតឡើយហើយ DNA ដែលមាននៅលើកប្បាសនោះគឺជា DNA ដែលមានរួចហើយនៅពេលដែលពួកគេត្រូវបានប្រើដើម្បីប្រមូលនៅគ្រប់ឧក្រិដ្ឋកម្មទាំងនេះករណីទាំងអស់នេះត្រូវបានចាត់ចែងខុសក្នុងរយៈពេលប្រមាណឆ្នាំមកនេះអ្នកស៊ើបអង្កេតបានងឿងឆ្ងល់ថាហេតុអ្វីបានជាមានឧក្រិដ្ឋកម្ម Phantom ជាច្រើនកើតឡើងនៅជិតគ្នាជាពិសេសនៅទូទាំងប្រទេសអាល្លឺម៉ង់ប៉ុន្តែគ្មាននៅឯបាវារីដែលមានទីតាំងនៅភាគអាគ្នេយ៍នៃប្រទេសអាល្លឺម៉ង់នោះទេតើ Phantom មិនដែលទៅលេងបាវារីទេឬប៉ុន្តែតាមការពិតប៉ូលីសក្នុងតំបន់នៅទីនោះបានទិញកប៉ាល់របស់ពួកគេពីរោងចក្រផ្សេងដូច្នេះមិនមានការចម្លងមេរោគឬក៏ឆ្លង DNA Phantom នៅលើសំឡីណាមួយរបស់ពួកគេឡើយរឿងនេះបានខ្ជះខ្ជាយប្រាក់ច្រើនតាមរយៈសិបការស៊ើបអង្កេតផ្នែកដ៏អាក្រក់បំផុតគឺថាមានឧក្រិដ្ឋជននិងឃាតករច្រើននៅទីនោះដែលអាចដើរជុំវិញដោយសេរីអស់ច្រើនឆ្នាំខណៈដែលប៉ូលីសព្យាយាមស្វែងរកអត្តសញ្ញាណរបស់ Phantom of Hebron ដែលមិនមានរូបរាងនៅក្នុងខែវិច្ឆិកាឆ្នាំ2011បរិភពីអ្នកដែលជាក្រុមភេរវកស្ដាំនិយមរបស់ Alamon NSU បានសម្លាប់ខ្លួនបន្ទាប់ពីការប្លន់ធនាគារបរាជ័យក្នុងចំណោមវត្ថុរបស់ពួកគេប៉ូលីសបានរកឃើញកាំភ្លើងដៃរបស់ Michelle គេជឿថាវាជាអាវុធដែលសមាជិកនៃក្រុមភេរវកជននេះបានប្រើគេជឿថាបរិភពីអ្នកនេះបានសម្លាប់មនុស្សដល់ទៅ10នាក់ក្នុងរយៈពេលប្រមាណឆ្នាំមកនេះដែលផ្ដោតលើជនអន្តោប្រវេសន៍ជាពិសេសពួកគេភាគច្រើនមានដើមកំណើតទួរគី Michelle គឺជាជនរងគ្រោះតែម្នាក់គត់ក្នុងចំណោមជនរងគ្រោះរបស់ពួកគេដែលជាស្ត្រីនិងមិនមែនជាជនអន្តោប្រវេសន៍បើមិនបានរកឃើញកាំភ្លើងដៃរបស់ភេរវករ២នាក់នេះនោះទេតើមាននរណាដឹងថាត្រូវចំណាយពេលយូរប៉ុណ្ណាទើបអាចដោះស្រាយលើឃាតកម្មនាងឡើយដោយសារតែប៉ូលីសបានចំណាយពេលជាច្រើនតាមប្រមាណឃាតករគ្មានរូបរាងដែលត្រូវបានគេស្គាល់ថាជា Phantom of Hebron ទាំងអស់ដោយសារតែ swab ដែលពួកគេបានប្រើដើម្បីប្រមូលភស្តុតាងមានផ្ទុក DNA ពីនារីដែលធ្វើការនៅរោងចក្ររួចហើយវាពិតជាសំណាងណាស់ដែលឃាតកម្មរបស់ Michelle អាចដោះស្រាយបានបន្ទាប់ពីក្រុមស៊ើបអង្កេតជាច្រើនឆ្នាំផ្ដោតលើជនសង្ស័យខុសប៉ុន្តែគួរឲ្យស្ដាយសម្រាប់ករណីមួយចំនួនផ្សេងទៀតដែល Phantom ជាប់ពាក់ព័ន្ធដែលភាគច្រើនមិនត្រូវបានគេដោះស្រាយនោះទេប្រសិនបើមានភស្តុតាង DNA ស្របច្បាប់ដែលបានសល់ទុកនៅកន្លែងកើតហេតុឧក្រិដ្ឋកម្មទាំងនេះនោះលែងមានសុពលភាពទៀតហើយក៏លែងអាចប្រើប្រាស់បានទៀតដែរ។